ngày níខ្ញុំនឹងនិយាយពីលោកគ្រូ Henry Ford ណាគឺអ្នកបង្កើតឡាន Ford Motor ណាបងបែបស្គាល់ឡាន Ford ហើយបាទខ្ញុំចង់បង្កើតកម្មវិធីនេះហើយខ្ញុំភាគច្រើនយើងអត់មានពេលអត់សូវចេះរឿង live រឿងអីអត់សូវចេះអញ្ចឹងទៅសាកល្បងបាន 2-3 ទៅពួកខ្ញុំគិតថាសហគ្រិនភាពហ្នឹងសំខាន់ខ្ញុំជឿតាំងពីឆ្នាំជិត 2000 ហើយនឹងដើម 2000 ខ្ញុំជឿថាសហគ្រិនសំខាន់អញ្ចឹងហើយបានជាខ្ញុំចង់ឲ្យយុវជនគិតពីសហគ្រិនហើយបានច្រើនហើយសហគ្រិននេះមិនមែនយើងបដោតតែទៅលើអ្នកតលចេញទៅរកស៊ីខ្លួនឯងបានហៅសហគ្រិនទេមែនតើសហគ្រិនបងដែលធ្វើការតាមក្រុមហ៊ុនក៏ដោយតាមអង្គការក៏ដោយតាមនៅតាមក្រសួងទីនានាក៏ដោយបើសិនជាបងមានផ្នត់គំនិតសហគ្រិនខ្ញុំជឿថាបងធ្វើការបកកែណាអញ្ចឹងឧទាហរណ៍ថាបងជាគ្រូបង្រៀននៅជនបទមួយណាបងមានគំនិតចង់ធ្វើបណ្ណាល័យមួយសម្រាប់ក្មេងៗនៅតាមជនបទហ្នឹងនៅក្នុងសាលាបងដែលបងជាគ្រូហ្នឹងណាអញ្ចឹងបើយើងងាកទៅថវិកានៅក្នុងសាលាអាចអត់មានឬក៏ខ្វះខាតអញ្ចឹងទៅបើបងមានគំនិតជាសហគ្រិនបងផ្ដួចផ្ដើមគម្រោងនឹងមួយគូប្លង់វាមកយ៉ាងខ្លីគូវាសតិចមកធ្វើជា budget ឬក៏គម្រោងការតិចមកឧទាហរណ៍ថាអស់ 5000 ឬក៏ 10000 ទៅអញ្ចឹងហើយបានបងប្អូនចូលអាគម្រោងហ្នឹងទៅសុំអ្នកនៅក្នុងតំបន់យើងអ្នកណាមានលុយឬក៏យើងស្គាល់អ្នកណាខ្លះយើងប្រម៉ូដូចផ្ទះចាស់នៅស្រុកយើងធ្វើបន់កឋិនឬក៏បន់ផ្កាអញ្ចឹងនេះហើយដែលខ្ញុំហៅគំនិតសហគ្រិនអញ្ចឹងបងអាចធ្វើបណ្ណាល័យមួយដោយមិនបាច់ពឹងលើថវិការបស់រដ្ឋទេអញ្ចឹងយើងអាចបង្កើតវាចេញអញ្ចឹងហើយនេះហើយជាគំនិតសហគ្រិនហើយកន្លងមកគេច្រើនណាគិតថាសហគ្រិននឹងដល់ចេញទៅស៊ីខ្លួនម៉ែនឯងបានហៅសហគ្រិនអញ្ចឹងខ្ញុំគិតថារឿងរ៉ាវសហគ្រិនសំខាន់ហើយបើសិនប្រជាពលរដ្ឋយើងបកកែម្នាក់សិស្សសហគ្រិនអញ្ចឹងខ្ញុំជឿថាស្រុកទេសយើងរីកចម្រើនលឿនព្រោះទី1សហគ្រិនហ្នឹងផ្ដល់ការងារមនុស្សធ្វើទី2សហគ្រិនហ្នឹងបងពុនជូនរដ្ឋណាអញ្ចឹងរឿងសំខាន់ទី3កន្លែងហ្នឹងគឺជាកន្លែងបណ្ដុះបណ្ដាលមនុស្សច្រើនណាស់នៅតាមសហគ្រាសមួយអញ្ចឹងខ្ញុំងាកមករឿងរ៉ាវសហគ្រិនរបស់លោកតា Henry Ford ណាគាត់ក៏ជាគ្រូខ្ញុំមួយដែរលោក Henry Ford នេះស្វាគមន៍មកកាន់ Channel Success Review ដែលយើងនិយាយអំពីផ្នែកគំនិតអាជីវកម្មនិងចំណេះដឹងហិរញ្ញវត្ថុលោក Henry Ford នេះជាកូនកសិករក្រីក្រណាមើលតាមខ្ញុំចាំគាត់កើតនៅជាយក្រុងឬក៏ជនបទនៃទីក្រុងញូវយ៉កសប្តាហ៍ថ្ងៃណាឆ្លងទន្លេទៅម្ខាងទៀតជាគ្រួសារកសិករបើតាមខ្ញុំចាំហើយលោករៀនបានថ្នាក់ទី6ទេព្រោះសង្គមពីដើមដូចនៅស្រុកយើងអញ្ចឹងជីតាទួតខ្ញុំនឹងក៏មិនបានជារៀនអីជ្រៅជ្រះដែរដោយសារវិស័យអប់រំយើងមានកម្រិតអញ្ចឹងហើយគាត់ធ្វើការនេះធ្វើការនោះទៅក្រោយមកគាត់ធ្វើឲ្យលោក Thomas Edison ហើយខ្ញុំជឿបងចាំរឿង Thomas Edison ហើយលោកដែលរកឃើញពូលភ្លើងនោះតកែ General Electric នោះអញ្ចឹងដែលយើងបានប្រើពូលភ្លើងដឹកដល់ Thomas Edison ហើយ Henry Ford ហ្នឹងគាត់ចេញទៅធ្វើការឲ្យ Thomas Edison មួយរយៈមកប៉ុន្តែលោកស្រឡាញ់គ្រឿងចក្រជាពិសេសឡានគេថាអង់គ្លេសហៅ automobile ណាគាត់ចូលចិត្តអញ្ចឹងហើយពេលដែលគាត់ឈប់ធ្វើការគាត់បើកកូនការ៉ាសឡានមួយធ្វើឡានហើយនឹងស្រាវជ្រាវពីគ្រឿងឡានអញ្ចឹងលោក Henry Ford ហ្នឹងមិនខុសពីលោក Bill Gates ទេហើយបងប្អូនចាំលោក Bill Gates គាត់សុបិនថា every home with a computer គាត់ថាផ្ទះមួយត្រូវមាន computer មួយអញ្ចឹងពីដើមឡានថ្លៃឡានមួយហ្នឹងវារាប់លានដុល្លារនោះព្រោះដោយសារលានដុល្លារដោយសារម៉ាស៊ីនវាធំហើយពិបាកធ្វើឡានអញ្ចឹងគាត់សម័យថាបើសិនជាមនុស្សទាំងអស់ហ្នឹងផ្ទះមួយហ្នឹងមានឡានមួយវាជាការប្រសើរប៉ុន្តែឡានមួយវាថ្លៃអញ្ចឹងគាត់មានសុបិនធ្វើឲ្យឡានហ្នឹងថោកអញ្ចឹងហើយគាត់គិតធ្វើជាឡានគាត់ហៅថា cylinder system ហ្នឹងម៉ាស៊ីនហ្នឹងជាប្រភេទ
cylinder ម៉ាស៊ីនតូចអញ្ចឹងគាត់ក៏និយាយទៅវិស្វករគាត់ថាឲ្យកែច្នៃម៉ាស៊ីនឡានហ្នឹងធ្វើឲ្យតូចហើយវិស្វករគាត់អត់ជឿទេអត់ជឿថាគាត់ធ្វើកើតទេណាអញ្ចឹងគាត់ទុកពេលវិស្វករគាត់ដូចជា6ខែអញ្ចឹងឲ្យធ្វើទៅវិស្វករថាធ្វើមិនកើតទេអញ្ចឹងគាត់ថាធ្វើកើតមិនកើតឲ្យធ្វើសិនទៅអញ្ចឹងទៅ6ខែបានកន្លងផុតទៅគាត់ក៏មកជួបវិស្វករហ្នឹងសួរនាំថាមិនអីដល់ណាដល់អីហើយវិស្វករហ្នឹងថាធ្វើមិនកើតទេខ្ញុំបានប្រាប់លោកនាយថាធ្វើមិនកើតលោកប្រធានឥឡូវខ្ញុំថាមិនកើតគឺមិនកើតដែរប៉ុន្តែលោក Henry Ford ក៏ដឹងថាការងារហ្នឹងវាអត់ស្រួលអញ្ចឹងគាត់ក៏ប្រាប់វិជាការងារលំបាកអញ្ចឹងគាត់ប្រាប់វិស្វករហ្នឹងថាឥឡូវខ្ញុំឲ្យពេលអ្នក6ខែទៀតក៏វិស្វករហ្នឹងក៏នៅតែចេះថាធ្វើមិនកើតអញ្ចឹង6ខែផុតទៅគាត់សួរមួយសារទៀតគាត់សួរថាយ៉ាងម៉េចហើយវិស្វករថាធ្វើមិនកើតទេខ្ញុំបានប្រាប់លោកប្រធានហើយថាធ្វើមិនកើតអញ្ចឹងធ្វើមិនកើតហើយក៏ Henry Ford គាត់ថាខ្ញុំនឹងឲ្យពេលអ្នកឯង6ខែទៀតអញ្ចឹងណាហើយវិស្វករហ្នឹងនៅតែជំនះនៅតែចេះថាធ្វើមិនកើតប៉ុន្តែក្នុងដំណាក់កាលទី3ហ្នឹងគាត់ធ្វើចេញណាគាត់ធ្វើចេញហើយក៏ផ្អើលឆោឡោទៅក៏ប្រាប់លោក Henry Ford ថាធ្វើចេញឲ្យលោកប្រធានម៉ាស៊ីនឡាន cylinder ដែលលោកប្រធានចង់បាននឹងធ្វើចេញហើយអញ្ចឹងហើយបានចាប់ពីពេលនោះមកឡានថោកគឺលោក Henry Ford ហ្នឹងធ្វើប្រព័ន្ធ cylinder ហ្នឹងគាត់ធ្វើរកឃើញមុនគេមកផែនដីហ្នឹងថ្មីត្បិតដល់បើយើងនិយាយរឿងឡានរឿងគ្រឿងម៉ាស៊ីនគ្រឿងចក្រហ្នឹងអត់មានអ្នកណាឈ្នះអាឡម៉ង់ទេណាអឺរ៉ុបហ្នឹងអាឡម៉ង់ធ្វើមុនគេជាមួយអង់គ្លេសជាមួយបារាំងអីហ្នឹងប៉ុន្តែអាឡម៉ង់គាត់ដឹកមុនគេណាប៉ុន្តែលោក Henry Ford ទេដែលជាអ្នកធ្វើបដិវត្តឡានដែលធ្វើឲ្យឡាននឹងម៉ាស៊ីនតូចដែលធ្វើឲ្យឡាននឹងធូរថ្លៃអញ្ចឹង Ford ដឹកមុខគេអញ្ចឹងហើយបាន Ford គាត់ល្បីល្បាញណា Ford នៅសម័យគាត់ហ្នឹងដូចខ្ញុំជំរាបអញ្ចឹងសម័យនោះមាន Andrew Carnegie មាន Thomas Edison ខាងពូលើហើយមាន Ford ខាងធ្វើឡានហ្នឹងអញ្ចឹងរឿងរ៉ាវខ្ញុំចង់ប្រាប់ថាបងមានឡានជិះបើកឡានអញ្ចឹងនឹកដល់លោកតា Henry Ford តែកែឡាន Ford ហ្នឹងហើយរឿងដូចរឿងមុនអញ្ចឹងខ្ញុំចង់បញ្ជាក់ថាភាគច្រើនគាត់មិនសូវជាបានរៀនសូត្រទេហើយចេញពីកូនកសិករក្រីក្រណាខំតស៊ូព្យាយាមរហូតដល់បានសម្រេចហើយអញ្ចឹងគំនិតគាត់ភាពអត់ធ្មត់របស់គាត់មិនខុសពីបុគ្គលមុនដែលខ្ញុំនិយាយកន្លងមកទេនៅពេលដែលមនុស្សទាំងឡាយនិយាយថាធ្វើមិនកើតគាត់នៅតែគិតថាធ្វើកើតនោះហើយគឺជាប្រភពនៃជោគជ័យរបស់គាត់អញ្ចឹងក៏អត់ខ្វល់អ្នកណានិយាយថាម៉េចទេអ្នកណានិយាយថាធ្វើមិនកើតអ្នកណាថាម៉េចថាទៅគាត់នៅតែជំនះធ្វើអញ្ចឹងណាគាត់ជំនះធ្វើតតែកើតគាត់ជំនះធ្វើតតែបានជោគជ័យនោះហើយគឺជាអត្តចរិតរបស់បុគ្គលឆ្នើមឬក៏បុគ្គលសំខាន់អញ្ចឹងហើយដែលសុបិនរបស់គាត់មែនតើមិនមែនរឿងលុយទេណាខ្ញុំសូមបញ្ជាក់សុបិនរបស់មនុស្សអស់នោះមិនមែនរឿងលុយទេសុបិនមនុស្សបកាយហ្នឹងគឺគាត់ចង់បង្កើតអ្វីមួយដែលមនុស្សភាគច្រើនទៅមិនដល់ដើម្បីបំរើឲ្យមនុស្សទាំងឡាយហ្នឹងតម្រូវការបាទមនុស្សទាំងឡាយដែលត្រូវការហ្នឹងគាត់បំរើណាអញ្ចឹងគាត់ធ្វើឡានហ្នឹងគឺសុបិនរបស់គាត់ចង់ឲ្យមនុស្សទាំងអស់មានឡានជិះណាឥឡូវសុបិនហ្នឹងខ្លាចជាការពិតហើយអញ្ចឹងមិនមែនតែជនជាតិអាមេរិកមានឡានជិះទេណាជនជាតិខ្មែរយើងឥឡូវនោះឡានវាសម្បូរហួសហេតុណាមានលុយតែ1000 2000ក៏ទិញឡានបានជិះដែរតែពីដើមតទៅពួកអភិជននេះបានមានលុយទិញឡានជិះអញ្ចឹងរឿង Henry Ford ចប់តែប៉ុណ្ណេះនេះឲ្យលោក Henry Ford ហើយគាត់ជាបង្កើតឡានពី1ម៉ូតទៅ1ម៉ូតពី1ម៉ូតទៅ1ម៉ូតទៅណាហើយសូមបញ្ជាក់ថាឡានមកផែនដីនេះកូពីពីគាត់គេហៅថា steel cylinder ហ្នឹងណា steel ម៉ាស៊ីនតូចហ្នឹងគេ copy ពីគាត់មកផែនដីហ្នឹងហើយកាលនោះក៏អត់ Henry Ford រកឃើញទេឡាននៅតែថ្លៃហើយឡានសម្រាប់តែអភិជនទេណាហ
ហើយមួយទៀតឡាន Toyota ហ្នឹងគឺ copy ពី Ford ទាំងដុលឡាន Toyota យើងរាល់ថ្ងៃណាឡាន Camry ក៏ដោយឡាន Lexus ក៏ដោយឡានអីក៏ដោយគឺ Toyota ហ្នឹងគឺ copy ពី Ford ទាំងដុលហ្មងណាហើយចាំនិយាយរឿង Toyota តទៅទៀតអញ្ចឹងរឿងរ៉ាវលោកគ្រូ Ford ចប់ប៉ុណ្ណេះហើយកតិលោកឬក៏តិបណ្ឌិតដែលធ្វើសិក្សាពីគាត់គឺភាពសម័យភាពចង់បំរើមនុស្សជាតិភាពអត់បោះបង់គំនិតសម័យចោលនោះហើយគឺជាទស្សនៈរបស់បុគ្គលជោគជ័យហើយខ្ញុំជឿថាសហគ្រិនដែលជាយុវសហគ្រិនក្មេងៗនឹងបានរៀនសូត្រពីរឿងរ៉ាវនេះហើយបងណាដែលបានអានហើយក៏អានទៅប៉ុន្តែអ្នកដែលអត់មានឱកាសអានខ្ញុំបាទសូមចែករំលែកតែប៉ុណ្ណេះបាទសូមអរគុណបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយ like comment ហើយ subscribe រួចដាក់សញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូជាច្រើន